ហើយម្ដងហ្នឹងអានតាមគ្រូចាំមើលតែអានមកចឹងអញវាយអីហ្មងតាមឯងជាគូវាយជាគូវាយខ្ញុំមិនអានទេលោកគ្រូបាយធ្វើផែអញញ៉ូឯងចាំអានតាមលោកគ្រូស្ដាប់ឲ្យបានណាកជើងដគេអានថាក្រកុំភ័យអ្នកគ្នាអានភ្លាមកជើងដជុំពួកនេះជាអញអុយពួកអញអុយពួកអញថយថយកុំលឹកអូសិនស្រាក់ខ្មែរបងរែមកនៅចោះសិនស្រីខ្មែរបងចាំគ្រូបងរៀនសិស្សមតីហ្នឹងវារៀងអែមដែរគិតគិតទៅនៅកំឡោះយូរហើយបើសិនជានារីកំមុំកំមុំណាប៉ែតៃអាចតែលាក់លេខទីលាក់ទីតាំងបានទៅដល់តែឥឡូវហ្នឹងឯងដុំខែអេបងអាគប់អញហ្នឹងយីច្បាស់ជាក្មេងក្បាលខូចហ្នឹងហ្មងអានេះវើយអត់មានស្គាល់អញគ្រូវាអីសោះចុំយ៉ាអុយមកទៀតអុយអត់ការទេអានេះអត់ស្គាល់គ្រូតែហើយកាកោងោយេចាំអើយចាំអើយចូលបាទខ្ញុំក្បាលឆាយ៉ាក់មែនណាមើលថាបើទៅភ័យតិចម្ដងមើលកោជុំកោហើយអីទៅវិញអូកៅហោអូថែញ៉ាវខៅអូឆ្លាក់មែនឆ្លាក់មែនឆ្លាក់មែនគីស្គិនគីស្គិនដារ៉ាគីស្គិនគីស្គិនដារ៉ាគីស្គិនបូស្ករ៉ាស់ហើយឈួតមែនណែអូនឆ្លើយមែនម៉េចហើយម៉េចហៅអាចបានហ្នឹងហើយហើយម៉េចបើមករៀនដាសោះខ្ញុំហៅអាចបានឯងហើយក្មួយអែដឹងថាពូអាយុប៉ុន្មានតែហើយពូអាយុប៉ុន្មាន50ថាម៉េច50ហើយហើយពូអាយរៀនថ្នាក់ទី1រៀនថ្នាក់ទី2ថាម៉េចអាយុ50រៀនថ្នាក់ទី1គាត់ហើយដល់មកមានឡើងញប់ហើយរៀនថ្នាក់ទី1ទៀតក្មួយអាយុវ៉ាគ្រាន់តែជាតួលេខទេយើងតែមានដង្ហើមយើងមិនទាន់ហួពេទេអាចរៀនបានហើយពូមីងតាយាយប្រពន្ធពូឯហ្នឹងថាពូប្រភ្លឺអញ្ចឹងឯងពូមករៀនទៅហើយពូរៀនទីមតីហ្នឹង40ឆ្នាំហើយហើយពូរៀនទីមតីតាំងពីអាយុ10ឆ្នាំរហូតដល់40ឆ្នាំឥឡូវទីមតីពូឯងរៀនទីមតី40ឆ្នាំហើយអត់ទាន់ចេះទៀតអូជាខ្ញុំទៀតខ្ញុំរៀនទីមតីឡើង10ឆ្នាំហើយនៅតែអត់ចេះដែរអូអញ្ចឹងល្អអញ្ចឹងអូខ្លៅបានហើយហាខ្ញុំអញ្ចឹងខ្ញុំអាចធ្វើខ្លៅពួកអីបានធ្វើបានអូខ្ញុំអាចចេះពួកអាចចេះដែរមេក្មួយឯងចេះវាមិនស្មាត់ពីគ្នាទេព្រោះពួកអាចចេះទេបាទគាត់និយាយប្រឡងក្មួយឯងចេះពួកអាចចេះពូលុចមើលក្មួយឯងពេលក្មួយឯងអាចចេះពូចេះក្មួយឯងលុចមើលពូអញ្ចឹងអាចស្មាត់ពីគ្នាទេយើងអាចចេះទាំងពីរបានស្រួលអឺពូអញ្ចឹងយើងដែរគ្នាត្រូវហើយពូទៅអេអាពូម៉ាអាពូម៉ាអាតាតាតាលេងអត់ព្រឹងណាOh my god! ทั้งห้ามอะไรชับชับเอ้ยเอ้ยไปแล้วมาอย่างมาตามพัดเลยมาเธอดิไอ้คนขมิ้นเจ๊มาปีลูกครูสังหาเป็นเฮ้ยอันชื่อกบาลจมูกหนาโกนเสือมามาหนึ่งมองอันแง่ไงดอกอ้อยให้ด่าแต่หน้าแต่ไหนเอาโจดิเลยអត់ដឹងជួយរឹងថ្នាក់ណាផងងប់ហើយងប់នេះដឹងថ្នាក់ដឹងខ្លួនឯងថ្នាក់ណាឯងអត់ដឹងផងចុះលោកគ្រូដឹងអត់ចាចុះ
ផ្លោះតដើរទៅចូលផ្លោះហ្នឹងថ្នាក់ណាខ្លាចថាខ្ញុំទៅផ្លោះឥឡូវលោកគ្រូផ្លោះជិះខ្ញុំទៀតហីថាគ្រូផ្លោះគ្រូមិនផ្លោះទេអត់គ្រូផ្លេចតើបោះមិនឆ្ងល់ច្រើនទេឃើញថ្នាក់ណាបើកទ្វារចូលទៅរៀនថ្នាក់ហ្នឹងមកមកតាលោកគ្រូអេចាំឈប់សំតាំងទីលោកគ្រូតែមកមកមកអើល្អណាស់កូនកូនអង្គុយចុះកូនលោកហើយថ្ងៃនេះពួកយើងរៀនមេរៀនបង្កអក្សរអត់លោកគ្រូខ្ញុំចេះបង្កអក្សរហើយខ្ញុំមិនចេះដែរលោកគ្រូយីគ្រាន់តែបង្កអក្សរសោះក៏សួរដែរអញក៏ចេះដែរដល់មិនបង្កអក្សរផ្សេងទីងបាត់កូនកូនថ្ងៃនេះយើងរៀនតែ4អក្សរបានហើយខ្លាចកូនកូននេះអត់ចេះអត់ចាំចំណាំអត់បានហើយណាមួយមេឃក៏វាល្ងឹតដែរខ្លាចកូនឯងនឹងរៀនអត់ទាន់បាទលោកគ្រូលៀលៀលៀទៅមេឃយ៉ាងណាដែរខ្លាចលៀអត់ទាន់ហាល្អហើយកូនកូនឥឡូវគ្រូជ្រើសរើសម្នាក់ដើម្បីយកមកអានមេរៀនយើងនេះនោះនោះអាអូនសមុំឡើងមកយ៉ាហេខំពូនប៉ុណ្ណឹងឯងមើលឃើញទៀតបាត់គ្រូទៅក៏បានអោឡើងមកលឿនទេបាទបានបួនអក្សរសោះក៏ហៅឡើងណាបើខ្លាំងអាននេះអានេះអានតែម៉េចកជើងដកជើងដកជើងជើងអីគេកជើងដកកជើងដកដកដកអឺញ៉ៃអត់ចឹងណាអូនខ្លួនតែក្របបាត់ទៅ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 បាក់ចាស់ហើយរៀមចាស់ទៅទៅទៅហើយបកផអញនេះមកឡើងមកទៀតនេះនេះអោនេះមកមកឡើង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 បាទជើងគូញោមបាទលោកគូណាបកបកជើងខ្ទោកជើងដកជើងខ្ទោខ្ទោងាប់អញហ៎កូនសើមមើលណាមកទៅទៅទៅមិនបកអាចឆ្កែទៅទេមកមួយទៀតមួយទៀតឡើងឡើងឡើងចាគូយើងទៅហើយមកលឿនមកដោដោដាក់នេះម្ដងកជើងដដាក់ស្រៈអាកជើងដដាក់ស្រៈស្រៈអាស្រៈអឺស្រៈអើយងាប់អញ្ញាសើម៉ាំអានេះទៅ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 ទ្រាំបាត់វត្តឡើមកឡើងមកទៀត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 ចាភូទៅហើយអញអញមកនេះកជើងដដាក់ស្រាកជើងដដាក់ស្រាស្រាអើយកជើងដដាក់ស្រាអានថាម៉េចកជើងដបាក់កកជើងដកកាអឺនឹងបកកមកស្អីទេបកកប៉ុណ្ណឹងកំទេទៅទៅកន្លែងកុំឲ្យត្រូវតនឹងគ្រូដឹងខ្ញុំអានចឹងចេះហៅខ្ញុំមកដែរអើកុំនិយាយចឹងទៅវិញហ៊ឺបោះមួយទៀតអោនចុងក្រោយឡើងមកលោកហោលោកហោខ្ញុំដែរគ្រូលោកហោឯងតែបកកចឹងត្រូវឯងមើលទៅរៀននេះដូចរៀនចេះទេមកតាទៅមុខរៀនមកក្រោយវិញនេះកជើងដកអានថាម៉េចកុកក្បាលអីស្អីកជើងដកជើងកុកវិញទៅកន្លែងប្រយោជន៍នេះវើយបើខូចខ្ញុំអាចជិញកុកខូចហើយអាហ្នឹងអានថាម៉េចវិញអឺទៅកុំឆ្ងល់ច្រើនទៅកន្លែងសិនចាំគ្រូប្រាប់តាមក្រោយទៅសិតមួយណាស់ទឹកមួយណាស់នេះម្ដងហ្នឹងអានតាមគ្រូចាំមើលតែអានមកចឹងណាវាយអីហ្មងតើតាមិញគូវាយគូវាយបើដល់ដល់គូ
មកមិនធ្វើផៃអញញ៉ឹងហើយចាំអានតាមលោកគ្រូស្ដាប់ឲ្យបានណាកជើងដគេអានថាក្រក្រយ៉ាងណាទេតាយេលើលកៃផៃកុំផៃណោះគ្នាអានភ្លាមកជើងដក្រលោកគ្រូចុះបួននេះជាអញអើយបួនអីអើយបួនឈប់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 អើយបួនឈប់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 ហីចាប់ណាសិអស់នេះអ្ហាឈប់ប្រខោសុំចូលរៀនចូលរៀនក្បាលអីស្អីឯងមើលមកម៉ានអីដល់6អេអឹមពេលប្រកតាលោកគ្រូលោកគ្រូឯងថាល្ងាចមើលនេះលកាឯងមិនហ្នឹងអ្ហាងប់នេះលកាដើរផងចេះតែនិយាយមកអ្ហាបងខ្ញុំផ្លេចថានឹងការខ្ញុំបោះថ្មអីឥឡូវហ្នឹងល្ងាចហ៎អើមក6ល្ងាចណាចាំខ្ញុំសុំទៅលោកគ្រូខ្ញុំទៅវិញណាអាទៅទៅមិនអីមិនសោះស្អីទេអើយយ៉ាប់មកនេះបងគេហៅថាកម្ពុជាសុសាទីមតីចំទូមែនមានតែមួយនោះអាយុ50ម្ដងដោះពុកមកសមោមកនៅមករៀនទៀតអើយអត់យល់ហ្មងស្រាក់ខ្មែរបងចាំមិនដល់ខោខោកូខងងោចាឆាឈើឈើញោដល់